បាទសូមជម្រាបសួរប្រិយមិត្តដែលកំពុងទស្សនាវីដេអូនេះជាទីគោរពមេត្រីបាទវិលមកជួបគ្នាសាជាថ្មីនៅពេលនេះខ្ញុំបាទមានព័ត៌មានដ៏គួរឲ្យចាប់អារម្មណ៍មួយដែលនិយាយអំពីរដ្ឋាភិបាលចេញសេចក្តីព្រាងច្បាប់ហាមពលរដ្ឋមិនឲ្យស្លៀកពាក់សិចស៊ីខោចលើខោចក្រោមនៅតាមទីសាធារណៈបាទអញ្ចឹងចង់ដឹងថាតើច្បាប់ថ្មីនេះមានចែងពីអ្វីខ្លះទៅតាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបារីរដ្ឋាភិបាលកំពុងរៀបចំច្បាប់ស្តីពីសណ្ដាប់ធ្នាប់សាធារណៈដើម្បីរៀបចំរបៀបរៀបរយសង្គមនៅក្នុងសេចក្តីព្រាងច្បាប់នោះក៏ហាមពលរដ្ឋស្លៀកពាក់សិចស៊ីនៅតាមតំបន់ទីប្រជុំជនផងដែរតែអ្នកជំនាញផ្នែកវប្បធម៌យល់ថារដ្ឋាភិបាលមិនគួររៀបចំកំណត់ចេញជាច្បាប់លើការស្លៀកពាក់សិចស៊ីនោះទេរដ្ឋលេខាធិការក្រសួងហបតីលោកពុកកំលេចបានបញ្ជាក់ថាការហាមពលរដ្ឋមិនឲ្យស្លៀកពាក់លិចលើលិចក្រោមនៅតាមទីសាធារណៈដែលមានចែងក្នុងសេចក្តីព្រាងច្បាប់ស្តាប់ធ្នាប់សាធារណៈនេះគឺដើម្បីរក្សាការពារតម្លៃប្រពៃណីនិងវប្បធម៌ជាតិសម្រាប់លោកអុកកំលេចការតាក់តែងច្បាប់នេះក៏មិនមែនរឹតបន្តឹងសេរីភាពពលរដ្ឋដែរថ្លែងប្រាប់សារព័ត៌មានលោកអុកកំលេចដែលដឹកនាំរៀបចំសេចក្តីព្រាងច្បាប់នេះបានបញ្ជាក់ថាយើងបង្កើតច្បាប់នេះដើម្បីរៀបចំរបៀបរៀបរយសង្គមនិងរក្សាសេចក្តីថ្លៃថ្នូរជាតិដូច្នេះទើបយើងហាមពលរដ្ឋមិនឲ្យស្លៀកពាក់ហួសហេតុដើម្បីពួកគេស្លៀកពាក់ឲ្យបានសមរម្យសេចក្តីព្រាងច្បាប់ស្តីពីសណ្ដាប់ធ្នាប់សាធារណៈនេះមាន8ជំពូកនិង48មាត្រាត្រង់ជំពូកទី5មាត្រា36បានចែងថាហាមស្លៀកពាក់ដែលប៉ះពាល់ដល់ប្រពៃណីនិងសេចក្តីថ្លៃថ្នូររបស់ជាតិនៅទីសាធារណៈជាអាចក៏បុរសស្លៀកតែខោអត់អាវនៅទីប្រជុំជនឬស្លៀកតែខោទ្រនាប់បង្ហាញផ្នែកខ្លះនៃកាយភេទខនារីស្លៀកពាក់ខោចលើខោចក្រោមឬស្លៀកពាក់ស្ដើងមើលឃើញកាយភេទឬស្លៀកពាក់បង្ហាញផ្នែកខ្លះនៃកាយភេទការអនុវត្តកថាខណ្ឌខាងលើត្រូវបានលើកលែងចំពោះតែវិស័យទេសចរសិល្បៈកីឡាប្រពៃណីឬតំបន់ដែលមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចសេចក្តីព្រាងច្បាប់ស្តីពីស្តាប់ធ្នាប់សាធារណៈនេះចាប់ពីមាត្រា38ដល់41ក៏មានចែងពីទោសទណ្ឌផងដែរតាមមាត្រាទាំងនោះចែងថាអំពើល្មើសនឹងច្បាប់នេះត្រូវផ្តន្ទាទោសដោយការព្រមានពីនៃអន្តរការដាក់ពីនៃរដ្ឋបាលឬការផ្តន្ទាទោសដាក់ពន្ធនាគារឬពីនៃជាប្រាក់ការពីនៃនីមួយៗត្រូវអនុវត្តតាមអនុក្រឹត្យតុលាការឬបទបញ្ញត្តិនីតិវិធីជាធរមានបច្ចុប្បន្នសេចក្តីព្រាងច្បាប់ស្តីពីសណ្ដាប់ធ្នាប់សាធារណៈនេះកំពុងស្ថិតនៅក្នុងការស្ទង់មតិនិងកែសម្រួលបន្ថែមពីមន្ត្រីមូលដ្ឋានរាជធានីខេត្តដើម្បីប្រមូលធៀបផ្សំបន្ថែមមុននឹងឈានដល់ការដាក់ប្រជុំពិគ្រោះយោបល់អន្តរក្រសួងសង្គមស៊ីវិលនិងភាគីពាក់ព័ន្ធកន្លងមកសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ធ្លាប់ព្រមានពលរដ្ឋស្លៀកពាក់សិចស៊ីផងដែរជាពិសេសអ្នករកស៊ីលក់ផលិតផលតាមអនឡាញសម្ដេចហ៊ុនសែនសង្កត់ធ្ងន់ថាការស្លៀកពាក់សិចស៊ីដោយបញ្ចេញកេរខ្មាសនេះវានាំឲ្យមានអំពើចាប់រំលោភផ្លូវភេទនិងការជួញដូរផ្លូវភេទការជួញដូរមនុស្សជាដើមក្រោយសម្ដេចប្រកាសនោះសមាជិកក៏បានខាត់ខ្លួនស្ត្រីរកស៊ីតាមអនឡាញដែលស្លៀកពាក់សិចស៊ីយកមកអប់រំណែនាំផងដែរ